ពីកាស៊ីណូលបែងស៊ីសងតាមអ៊ីនធឺណិតកំពុងតែកាត់ពេញបន្ទុកក្នុងក្រុងប៉ោយប៉ែតបន្ទាប់ពីស្ងាត់មួយរយៈដោយសារការបង្ក្រាបពីសមត្ថកិច្ចឥឡូវលបែងស៊ីសងតាមប្រព័ន្ធអ៊ីនធឺណិតកំពុងតែកាត់មានវិញហើយពេញក្រុងប៉ោយប៉ែតគណៈប្រជាពលរដ្ឋបាននាំគ្នារិះគន់ថាពុំទាន់មានចំណាត់ការបន្តទៀតសោះជាមួយនឹងការរិះគន់ប្រជាពលរដ្ឋបានឲ្យដឹងថាក្រាន់តែកាស៊ីណូនៅប៉ោយប៉ែតវាបានធ្វើឲ្យពលរដ្ឋក្នុងក្រុងនិងអ្នកមកពីតាមខេត្តដីចូលមកលេងចាញ់អស់ម៉ូតូដីស្រែរថយន្តផ្ទះសំបែងអត់ឆ្លុះប្រកែកគ្នាខ្លាចជាអំពើហិង្សាក្នុងគ្រួសារនិងអ្នកខ្លះបាយគំនិតប្រព្រឹត្តបលល្មើសផ្សេងៗហើយឥឡូវវាបានបន្ថែមនៅលើលបែងស៊ីសងជាច្រើនក្រៅកាស៊ីណូដូចជាលបែងបាញ់ត្រីចាក់បាល់និងហ្គេមតាមអនឡាញកំពុងតែកើតមានប្រមាណជា10កន្លែងនៅចំណិចសារិត្រីផ្លូវដើមពត្រាដែលធ្វើឲ្យកាន់តែងាយស្រួលបន្ថែមទៀតដល់ពលរដ្ឋខ្មែរចូលលេងជាមួយគ្នានោះមានប្រភពជាច្រើនបាននិយាយថាការបើកលេងទៅបានសុទ្ធតែមានខ្នងមួយឯកដូចជាសមត្ថកិច្ចខាងទំនាក់ទំនងព្រំដែនកម្ពុជាថៃជាដើមនិងផ្ដល់ផលប្រយោជន៍ដល់សមត្ថកិច្ចទៅអាចបើកលេងបានពាក់ព័ន្ធទៅនឹងបញ្ហានេះដែរភ្នាក់ងារយើងមិនអាចសុំការបំភ្លឺពីលោកងាវមេងជ្រួនអភិបាលក្រុងប៉ោយប៉ែតនិងជាប្រធានគណៈបញ្ជាការឯកភាពក្រុងបានឡើយដោយលោកជាដោយលោកជាដាមេបញ្ជាការអាវុធហັດក្រុងប៉ោយប៉ែតបានឲ្យដឹងថាការបង្ក្រាបលុះត្រាតែអភិបាលក្រុងដែលជាប្រធានគណៈបញ្ជាការឯកភាពក្រុងបញ្ជាឬក៏ដឹកនាំទៅអាចបង្ក្រាបបានបាទអញ្ចឹងយ៉ាងណាក៏ដោយយើងនៅតែរង់ចាំការស្រាយបំភ្លឺពីលោកងៅមេងជ្រួនបាទពាក់ព័ន្ធទៅនឹងករណីហ្គេមបាញ់ត្រីចា៎បើហ្គេមបាញ់ត្រីដែលកើតមានតាមអ៊ីនធឺណិតអគេតាមអ៊ីនធឺណិតអធិស្ស្រ័យដែលកើតមាននៅក្នុងក្រុងប៉ោយប៉ែតបាទនៅខេត្តបន្ទាយមានជ័យដែលជាខេត្តជាប់នឹងប្រទេសថៃបាទហើយយើងឃើញហើយប្រជាពលរដ្ឋក៏បានលើកឡើងគាត់ព្រួយបារម្ភប្រសិនជាលបែងទាំងនេះនៅតែបន្តកើតមានគឺអាចនឹងឈានទៅដល់ករណីប្រព្រឹត្តបទល្មើសផ្សេងៗហើយបទល្មើសយើងដឹងហើយគឺក្រៅពីការលួចឆក់ប្លន់អស់នឹងហើយគេហៅថាគោលនយោបាយភូមិឃុំមានសមត្ថភាពអញ្ចឹងទីយើងរងចាំមើលការបកស្រាយពីលោកងៅមេងជ្រួនក៏ដូចជាភ្នាក់ងាររបស់យើងគឺលោកសម្បត្តិសិហាបាទគាត់នៅទីនោះស្រាប់គាត់នឹងធ្វើការព្យាយាមសាកសួរបន្តទៀតពាក់ព័ន្ធទៅនឹងករណីលើកឡើងរបស់ប្រជាពលរដ្ឋនេះបាទ